សម្ដេចធិបតីហ៊ុនម៉ាណែតទម្លាយពិសោធន៍នៃការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ការនៅមិនស្ងៀមមិនមែនជាដំណោះស្រាយសម្រាប់បញ្ហានោះឡើយតាមរយៈសំណេរលើបណ្ដាញសង្គម Facebook សម្ដេចធិបតីហ៊ុនម៉ាណែតបានបង្ហោះរូបភាពមួយសន្លឹកកាលពី4ឆ្នាំមុនរៀបចំពេទ្យព្យាបាលជំងឺ COVID-19 ដែលសម្ដេចបញ្ជាក់ថាមួយផ្លែតសោះ4ឆ្នាំកន្លងផុតទៅហើយសម្ដេចធិបតីហ៊ុនម៉ាណែតបានសរសេរយ៉ាងដូចនេះថារូបថតនេះគឺក្នុងពេលដែលសម្ដេចកំពុងដឹកនាំរៀបចំមន្ទីរពេទ្យហ្លួងម៉ែអតីតមន្ទីរពេទ្យស្ត្រីនគរទេពដើម្បីប្រែក្លាយជាមន្ទីរពេទ្យព្យាបាលជំងឺ COVID-19 បន្ទាប់ពីបញ្ចប់ការរៀបចំមជ្ឈមណ្ឌលព្យាបាលជំងឺ COVID-19 នៅសន្តាគារ The Great Dog សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាខ្ញុំនៅចាំច្បាស់ថាពេលនោះគឺយើងកំពុងស្ថិតនៅក្នុងដំណាក់កាលមិនច្បាស់លាស់អំពីអនាគតរបស់ប្រទេសជាតិនិងប្រជាជនយើងនៅឡើយនៅក្នុងដំណាក់កាលដែលមានការឆ្លងនឹងសត្វមនុស្សជាច្រើននៅក្នុងបណ្ដាប្រទេសនានាលើសកលលោកដោយសារជំងឺ COVID-19 ដែលឡែកនៅប្រជាជាតិកម្ពុជាពេលនោះគឺជាដំណាក់កាលដំបូងនៃការឆ្លងរីករាលដាលនៅក្នុងសហគមន៍ដែលមានអ្នកឆ្លងកើតឡើងយ៉ាងលឿនជាក់ស្ដែងនៅរាជធានីភ្នំពេញមានអ្នកឆ្លងជំងឺ COVID-19 រាប់រយនាក់ក្នុងមួយថ្ងៃដែលមន្ទីរពេទ្យរបស់យើងមិនអាចរ៉ាប់រងបានសម្ដេចធិបតីបានរំលឹកថាទោះស្ថិតនៅក្នុងស្ថានភាពមិនច្បាស់លាស់អំពីការវិវត្តនៃជំងឺ COVID-19 នាពេលនោះក៏ដោយអ្វីដែលច្បាស់សម្រាប់សម្ដេចនេះពេលនោះគឺបើយើងនៅស្ងៀមមិនធ្វើអ្វីសោះបញ្ហានឹងមិនរលាយបាត់នោះទេផ្ទុយទៅវិញបញ្ហាអាចវិវត្តកាន់តែធ្ងន់ធ្ងរទៅទៀតហើយដូច្នេះហើយយើងមិនមានជំរើសអ្វីក្រៅពីការប្រឈមផ្ទាល់ជាមួយនឹងបញ្ហាហើយខិតខំចូលរួមដោះស្រាយទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានរួមទាំងការរៀបចំមជ្ឈមណ្ឌលព្យាបាលកម្រិតស្រាលនិងពេទ្យព្យាបាលកម្រិតធ្ងន់សម្រាប់ព្យាបាលនិងសង្គ្រោះជីវិតប្រជាពលរដ្ឋដែលឆ្លងជំងឺ COVID-19 ឲ្យអស់លទ្ធភាពតាមដែលអាចធ្វើទៅបាននៅពេលនោះ